បាទ admin សូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលនិយមតាមដាននៅការឲ្យតម្រុយឆ្នោតយួនណាណាពុកម៉ែបងប្អូនយើងបាទថ្ងៃនេះវិលត្រឡប់មកជួបជាមួយនឹង admin សាជាថ្មីណាជាមួយនឹងតម្រុយថ្មីផងដែរពុកម៉ែបងប្អូនយើងបាទខ្ញុំថាពុកម៉ែបងប្អូនយើងបាទទទួលលាភទទួលជ័យនៅថ្ងៃថ្មីទាំងអស់គ្នាផងដែរបាទចុះកុំឲ្យពុកម៉ែបងប្អូនយើងនៅចាំយូរយើងងាកទៅចូលទៅមើលតម្រុយរបស់ admin តែម្ដងពុកម៉ែបងប្អូនយើងបាទពុកម៉ែបងប្អូនយើង admin បានរៀបចំរួចរាល់ហើយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងផងដែរបាទអញ្ចឹងយើងចូលទៅមើលតម្រុយទាំងអស់គ្នាតែម្ដងเนาะពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់តម្រុយនៅថ្ងៃទី12ខែ12ឆ្នាំ2025ណាពុកម៉ែបងប្អូនយើងបាទ admin ឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងនៅម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះផងដែរបាទចា admin សូមឲ្យលេខខ្ទង់អូសមុនណាណាពុកម៉ែបងប្អូនយើងបាទ admin ឲ្យពុកម៉ែបងប្អូនយើងអូសនៅខ្ទង់6ហើយនឹងខ្ទង់30ណាពុកម៉ែបងប្អូនយើងបាទចឹងសម្រាប់ពីរលេខ admin ឲ្យពុកម៉ែបងប្អូនយើងចំនួន4ខ្ទង់ផងដែរពុកម៉ែបងប្អូនយើងបាទចា admin ឲ្យពុកម៉ែបងប្អូនយើង49 61 75និង48ផងដែរបាទចុះសម្រាប់3លេខ admin ឲ្យពុកម៉ែបងប្អូនយើងចំនួន4 2ខ្ទង់ផងដែរបងប្អូនយើងបាទចា admin ឲ្យពុកម៉ែបងប្អូនយើង758ណាបាទ758ជាងគុណណាណាពុកម៉ែបងប្អូនយើងបាទចាំមកខ្ទង់ទៀត admin ឲ្យពុកម៉ែបងប្អូនយើង564ផងដែរបាទអញ្ចឹងយើងគុណដូចគ្នាមកពុកម៉ែបងប្អូនយើងបាទខ្លាចចេញត្រឡប់ពុកម៉ែបងប្អូនយើងបាទជាសម្រាប់ថ្ងៃនេះ admin មានតម្រុយលេខប្រព័ន្ធហ្នឹងទេដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងផងដែរពុកម៉ែបងប្អូនពុកម៉ែបងប្អូនយើងបាទ admin ជូនពរពុកម៉ែបងប្អូនយើងយកលេខតម្រុយពីខាង admin ទៅផ្សងសំណាងក៏សូមឲ្យពុកម៉ែបងប្អូនយើងសំណាងល្អហេងហេងចូលទាំងលេខតូចហើយនិងលេខធំផងដែរបាទចា admin អរគុណច្រើនសម្រាប់ការមកចូលមកទស្សនានៅការឲ្យតម្រុយឆ្នោតយួនប្រចាំថ្ងៃរបស់ Channel ថ្មីរបស់ admin បាទចាជាចុងក្រោយ admin សូមសំណូមពរឲ្យពុកម៉ែបងប្អូនយើងជួយចុចជាវក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងអឺមីដៃម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនយើងបាទដល់ Channel ថ្មីរបស់ admin ម្នាក់មួយផងពុកម៉ែបងប្អូនយើងបាទចាមិនជូនពរពុកម៉ែបងប្អូនយើងសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទធ្វើដំណើរទីជិតទីឆ្ងាយក៏សូមឲ្យជួបតែសុខសុវត្ថិភាពក្នុងក្រុមគ្រួសារផងដែរបាទចាមិនអរគុណច្រើនបងប្អូនយើងបាទជួប admin នៅថ្ងៃស្អែកជាបន្តបន្ទាប់ទៀតតាមពេលវេលានឹងម៉ោងដដែលបាទ admin សូមអរគុណបាទសូមគោរពលា